បើមើលវីដេអូនឹងចប់ហើយតម្លាក់ QR code មក50000រៀលតែកុំភ្លេច share វីដេអូនឹងមួយផងអត់ share ក៏អត់បានលុយដែរណាបងវីដេអូនេះជាវីដេអូដែលខ្ញុំឲ្យតម្លាក់ QR code ចាំតម្លាក់បើខ្ញុំមិនឲ្យតម្លាក់បាច់តម្លាក់ទេបានលុយទេបើតម្លាក់ខ្ញុំឲ្យតម្លាក់តម្លាក់បានលុយទេវីដេអូនេះគឺខ្ញុំហោះទៅបានបានទីទេទៅបាន3ទីទេOK ឥឡូវខ្ញុំនឹងបាទនេះខ្ញុំនឹងចូលមើល comment ណាអ្នកដែលគាត់បាន share បាទនេះខ្ញុំបើក comment ទាំងអស់ OK មកណាខ្ញុំអោខ្ញុំចុចចំឈ្មោះបងប្អូនណាបងប្អូននឹងទទួលបានប្រាក់50000រៀលពីកំណត់សម្រាប់ណាOK OK លឹប OK ចាំហើយ អត់ទេអត់ អត់ ខំខំទៀត អត់អត់លឹប ជាប់ OK ជាប់លេខ QR code ឈ្មោះបាទពោសាត់បាទពោសាត់ account Facebook គាត់ពោសាត់បាទនេះខ្ញុំឆែកមើលតើគាត់បាន share អត់ share ទៅបានលុយ OK share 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 លុយ share សុតវាលុយ តែមួយនាទី OK តំ share មិញតម្លាក់មិញ share មិញលុយមកលឹបអញ្ចឹងបងពោសាត់អ្នកពោសាត់នេះតែអឺជួកូនរបស់គាត់ឈ្មោះអី like អីនេះ OK មកនេះអញ្ចឹងគឺកម្មវិធីនេះគឺខ្ញុំនឹងធ្វើជារៀងរាល់ថ្ងៃរយៈពេល1ឆ្នាំពេញអញ្ចឹង50000រៀលបាទ50000ច្រឡំតែ50ម៉ឺនបងគាត់ថាសប្បាយចិត្តទេOK បងពោសាត់ឃើញហ្នឹងកុំភ្លេចបាទ comment ហ្នឹងណា comment ផងបងបាទតែប្រាក់ចោល50000រៀលបាទបាទអញ្ចឹងដោយសារចឹងដោយសារតែកម្មវិធីនេះខ្ញុំបាញ់លុយជូនបងប្អូនដែលជាអតិជនកំណត់សម្រស់ក៏ទិញកំណត់សម្រស់តាមទីផ្សារ15000ហ្នឹងណាទទួលបានទឹកប្រាក់120,000រៀលបើគាត់ share វីដេអូនឹងមួយវីដេអូបាញ់លុយបើអត់ share ទេបាន100,000ទេបងប្អូនទិញកំណត់សម្រស់តាមផ្សារ150,000ដើម្បីព្យាបាលបញ្ហាស្បែកមុខហើយកុំភ្លេចថតជាមួយតំណាងចែកចាយបើយើងបាញ់លុយចេះបានតែម្នាក់ម្នាក់ទេប៉ុន្តែបងទិញកំណត់សម្រស់តាមផ្សារទិញ10នាក់បានលុយទាំង10នាក់ទិញ100នាក់បានលុយទាំង100នាក់ទិញ1000នាក់បានលុយទាំង1000នាក់ដោយសារខ្ញុំមាន Telegram មួយសម្រាប់ឲ្យពុកម៉ែបងប្អូនអ៊ំពូមីង chat ចូល Telegram របស់ខ្ញុំនៅក្នុង comment គឺអាចចុចចូល comment ឃើញ Telegram របស់ខ្ញុំទិញកំណត់សម្រាប់15000មកថតជាមួយតំណាងចែកចាយមកបាទតម្លាក់ QR code និងរូបភាពនឹងមកលុយពី100,000ឥឡូវនេះកុំឲ្យខ្ញុំថាខ្ញុំចេះតែនិយាយទេ Telegram របស់ខ្ញុំពុកម៉ែពុកម៉ែបងប្អូនបាទ Telegram របស់ខ្ញុំអញ្ចឹង Telegram របស់ខ្ញុំនេះនេះ OK ខ្ញុំនឹងចូលមើលអតិជនកំណត់សម្រាប់នេះ OK លក្ខរដ្ឋា T2 OK នេះនេះ OK T2 នេះនេះក៏ទិញនេះខ្ញុំក៏ទិញតាមសារមកនេះនេះក៏ទិញក៏ថតជាមួយតំណាងចែកចាយចឹងមកនេះគាត់ share វីដេអូបាញ់លុយវីដេអូបាញ់លុយចឹងមកធ្លាក់ QR code នេះ QR code ចឹងមក2 100,000ឬក៏30ដុល្លារគេគាត់កាក់ដាក់កុងដុល្លារខ្ញុំបាញ់30ដុល្លារទៅតែចាំមើលបើចូលឬមិនចូលព្រោះអីគាត់ប្រើកុង ទ្រូ ទ្រូ OK ចាំមើលសិន OK ចូលអីទេ30ដុល្លារ បើកមកវិញហើយ បាទដាក់វិញ30ដុល្លារពីកំណត់សម្រាប់នេះ OK OK លឹបលោចូល30ដុល្លារ OK ខ្ញុំនឹងថតឲ្យគាត់ហើយកម្មវិធីខ្ញុំធ្វើរាល់ថ្ងៃមួយឆ្នាំពេញបាញ់រហូតដល់យប់បាទបាទសួស្តីអូនបាទអរគុណអូនដែលបានគ្រប់គ្រងកំណត់សម្រាប់នឹងបាញ់លុយទៅ30ដុល្លារជូនពរអូនឲ្យញ៉ៃសំណាងល្អលើក្រោយហើយកុំភ្លេចប្រាប់បងប្អូនយើងដទៃជួយគ្រប់គ្រងកំណត់ស្រស់បន្តទៀតផងហើយអូនក្នុងមួយខែអូនលេងបានតែម្ដងហើយខែក្រោយអូនទិញទើបមានសិទ្ធលេងទៀតខែនោះលេងអត់បានទេណាបាទអរគុណ OK អញ្ចឹងទឹកប្រាក់30ដុល្លារខ្ញុំបានបាញ់ជូនគាត់ហើយបងបាទបានជូនគាត់ហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលទិញកំណត់សម្រាប់តាមផ្សារប្រអប់15000ថតជាមួយតំណាងចែកចាយធ្លាក់ QR code បានលុយពី100,000ណាពី100,000បាទពី100,000បើ share វីដេអូបាញ់លុយវាទៀតហើយខ្ញុំធ្វើមួយឆ្នាំពេញមិនមែនធ្វើតែមួយថ្ងៃណាធ្វើមួយឆ្នាំពេញហើយបងប្អូនណាទិញមុនបានមុនបងប្អូនណាទិញក្រោយបានក្រោយព្រោះអីកម្មវិធីដូចខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនអញ្ចឹងគឺយើងធ្វើមួយឆ្នាំពេញបាទអត់ឲ្យបងអត់លុយទេបាទបងប្អូនណាក៏បានដែរបាទប្រអប់តែ15000ដើរផ្សារយើងសួរតិចមកបើយើងសួរយកលុយពី100,000ទេគាត់ថាយើងដើរផ្សារអត់ពី100,000បងប្អូនដែលជាសិស្សសាលាគាត់ចាយមួយខែអ្នកខ្លះចាយមួយខែអ្នកខ្លះចាយយ៉ាងហើយដល់កន្លះខែទេពី100,000ទេចាយទុន15000យកលុយពី100,000ទិញឥឡូវ chat មកឥឡូវទិញយប់ chat មកយប់ទិញថ្ងៃ chat មកថ្ងៃទិញព្រឹក chat មកព្រឹកទិញពេលណា chat ដល់ពេលហ្នឹងបានលុយពេលហ្នឹង15000ដូរយកលុយពី120,000ពីកំណត់សម្រាប់ Telegram របស់ខ្ញុំនៅក្នុង comment ក៏ចុចមកទិញឲ្យថតរូបតម្លាក់ចូល Telegram របស់ខ្ញុំនៅក្នុង comment និងតម្លាក់ QR code មក share វីដេអូបាញ់លុយទៅទៀតពី100,000ត្រឹងបាទអរគុណ។